អូខ្ញុំផ្ញើតែនៅទ្វារហ្នឹងវាคลิกคลิกក្លុបคลิกក្លុបខ្ញុំស្អប់ហ្មងអូពេជ្រហ្នឹងគេផ្ញើតាមរយៈបន្ថែមដែរតែអូពេជ្រពេជ្រនេះគេផ្ញើអីវ៉ាន់ដូចយើងផ្ញើប្រហុកផ្ញើផ្អកឲ្យគ្នាទៅវិញទៅមកដែរហ្នឹងគេដាក់ដូចដូចតែគ្នាហ្នឹងឥឡូវយើងមកជួបហាងពេជ្រយើងសារជាថ្មីក្នុងសម្លៀកបំពាក់ដដែលកាហ្វេដដែលទ្វារខូចដដែលឆ្មោះទ្វារហ្នឹងមិនបានមិនឈប់ខូចយល់អត់មានស្អីកាន់យ៉ាងទ្វារមើលក៏ដល់តែយើងមកគាត់លេងហ្មងទ្វារហ្នឹងអឺស្ងាត់មែនអូយមិនទៅលាយមែនបាត់ពេជ្រទៅណាអស់អឺមែនតែឡើងដល់ពេលចឹងអត់មានអីថតផងហ្នឹងថ្លៃថ្លៃចឹងមានគេទិញដែរតែឆ្ងល់យ៉ាងខ្លះវាថ្លៃពេកចឹងអត់មានអ្នកទិញមែនណាបងអត់នឹកស្មានថាមានអ្នកទិញមែនខ្ញុំថតវីដេអូកាលមុនថាអូយខ្ញុំថាមកថាគ្មានអ្នកទិញទេថតតែចេះហៅនៅឃើញហៅមកថតដែរហើយចុះបើពេជ្រថ្លៃថ្លៃជាងនឹងហើយភាគច្រើនអ្នកមើលវីដេអូខ្ញុំសិតតែក្មេងៗដូចខ្ញុំចឹងនៅរៀនដូចគ្នាមានលុយណាទិញជាក់ស្រាប់ដាក់លើដៃមកទៅជាក់ឲ្យស្រាប់នេះតម្លៃ220ដុល្លារថោកមែន អានឹងឈ្នួលទេ ក្បាញ់ចោលបានតែថ្លៃពេជ្រគាត់ឈ្នួល200អីទៅខ្មោចអីទេនេះពាក់តែដូចកន្លៃហ្នឹងមានណាដឹងនេះចឹងថាសាច់ឈាមខ្ញុំពាក់ចឹងទៅគេគ្មានដឹងថាពេជ្រទេគឺគេកន្លៃគេថាខ្ញុំពាក់កន្លៃអូពេជ្រហ្នឹងគេផ្ញើតាមរយៈបន្ថែមដែរតែអូពេជ្រពេជ្រនេះគេផ្ញើអីវ៉ាន់ដូចយើងផ្ញើប្រហុកផ្ញើផ្អកឲ្យគ្នាទៅវិញទៅមកដែរហ្នឹងគេដាក់ដូចដូចតែគ្នាហ្នឹងខ្ញុំស៊ូតាំងពីដំបូងថាទ្វារហ្នឹងខ្ញុំដឹងថាមិនខូចទេបងឯងក៏ហក់ខ្ញុំ ខូច មិនខូចទេអូខ្ញុំខ្ញុំផ្ញើតែនៅទ្វារហ្នឹងវាคลิกคลิกក្លុបคลิกក្លុបខ្ញុំស្អប់ហ្មងអូអស់លីហ្នឹង ថ្ងៃហ្នឹងគ្រាន់គ្រាន់តែស្វាទេចេញឡើង4ខ្សែ អាធំធំហ្នឹងមែន ទៅបាញ់ហ្នឹង អូយដឹងទិញធ្វើអីទៅលោកឆ្ងល់អាហាវហ្មងធុញហើយវាថ្លៃស្រាប់មកពីនាយមកយល់តែមានអ្នកទិញមើលសម្បូរអ្នកមានលេះបែខ្ញុំមានតែខ្ញុំទេក្រលហេមលហាមជាងគេចឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនបងខ្ញុំទៅវិញហើយមុនខ្ញុំផុស photo អាល់ប៊ុមឲ្យ Clubber មានតែគេថាខ្ញុំសិតតែស្អីខ្ញុំបង្ខំគេឲ្យគេអោបខ្ញុំដល់បណ្ដោះគ្នាខ្ញុំមានវីដេអូឲ្យមើលគឺគាត់ខ្ញុំអត់បានទៅទាញគាត់អោបទេមើលឲ្យច្បាស់ឡើងវិញកុំចេះតែចោតប្រកាន់គេហើយសំខាន់ថ្ងៃហ្នឹងគឺថាមេឃក្តៅហ្មងខ្ញុំឡើងភីចំហាយក្តៅពីខាងក្នុងមកភីឡើងញ័រពិបាកថតខ្លាំងមែនតើដឹងកើតអីថ្ងៃហ្នឹងនិយាយទៅក្តៅពីក្នុងខ្លួនមកហ្មងប្រហែលជាខ្ញុំហូបអីខុសមិនដឹងទេតែដល់ហាមេឃក្តៅអញ្ចឹងខ្ញុំថ្ងៃហ្នឹងអត់ស្រួលខ្លួនផងអីផងអារម្មណ៍សូវល្អថតរូបមិនសូវស្អាតមុខទាំងដូចឆ្កែអញ្ចឹងតែបានកៅអៅគេស្អាតយោងអ្នកគ្នាកៅអៅនៅនឹងស្អាតខ្លាំងមែនតើខ្ញុំចូលឆ្នាំនេះដឹងថាតរនៅនឹងហើយអត់មានតរនៅណាឆ្ងាយគឺទៅ Clubber តែម្ដងព្រោះឥឡូវក៏គេកំពុងតែមាន promotion ដែរអ្នកគ្នា22ដុល្លារតម្លៃហ្នឹងចរចាបានដែរបង មាន discount បងតាម TikTok នេះបងបងពាក់សាយឬខោ តែអេសដែរហ្នឹងខ្ញុំជ្រើសរើសយកមកតកាំងមួយនេះពោបដាក់ខុស លេខ29បងទូជាងគេអានេះ ខ្ញុំខ្លាចតែអត់ត្រូវនេះសាកសិនខ្ញុំថាពួកពួកសនេះស្អាតហ្នឹងហើយស្អាតធំហ៎ សាយអា small ចុះខោគេពាក់មួយខោណា ខោ អត់ឥឡូវខ្ញុំខ្ញុំបាន2ឈុតហើយរីគីនៅតែឈុតហ្នឹងអត់ឃើញទៅដល់ណាខ្ញុំបានឈុតបាញ់ទឹកសម្រាប់ចូលឆ្នាំមួយទៀត លុយផ្លាស់ប្ដូរខ្ញុំ យូរទៅចង់ឈួតអត់ខ្ញុំស្អាតអត់ខ្ញុំលីកចឹងតែនេះលើកទី1ណាខ្ញុំសម្រាប់ឱកាសចូលឆ្នាំអ្នកគ្នាគេមានបញ្ចុះតម្លៃរហូតដល់70%អ្នកគ្នាហើយបើយើងមានកាតសមាជិកគឺបានបូក5%ពីលើ discount ធម្មតាគ្រប់អីវ៉ាន់ទាំងអស់អ្នកគ្នាសម្រាប់តែចូលឆ្នាំខ្មែរនឹងទេអ្នកគ្នាចាប់ពីថ្ងៃទី14រហូតដល់ផុតចូលឆ្នាំខ្មែរតែម្ដង Clubber មាន brand Vanity ជា brand ផ្ទាល់ខ្លួន design ដោយខ្មែរពិតៗមកអ្នកគ្នាមានទាំងខោអាវនិង accessory ទៀតអ្នកគ្នាសម្រាប់ Clubber មាន3សាខាអ្នកគ្នាបច្ចុប្បន្នណាទី1នៅទូកោទី2បឹងកេងកងទី3ទួលតំពួងឬក៏អ្នកគ្នាអាច chat ទៅ Facebook page ក៏បានដែរ Clubber Man ហើយនិង Clubber G អរគុណច្រើន។